จากโลกนักดับจิตใจในไตรเงียบมกเรื่องสลากใดขมายกระห้องวิ่งอังจำนวนจำแนกสลาดดับบงบรรทัดเพื่อสถานการณ์สัตว์ไข่กำระบบสัตว์ใส่ถ้วยแต่ตรงหนังกาจับจนจิตจ้ามและทรงระบบกัมพูชีปิจิตตะปไต สะใสชั่วสำหรับมุ้ยได้เจียตไตตะกองชลบคุมมือรูปปัดแซดกาจอบแปะป้อนครองเรื่องจับมนุษย์ยกเตยมันตีสันสกวัดโอตระกูลสกกองเมฆแคดกระปงจามอย่าหลงเลงมันลี้เมียนสกเรติการนี่ การปฏิเสธขนงเรื่องจับมนุษย์ยกเตอร์มันตีสันเดสก์ระบาดลูกสำหรับมวยคือจิการชลอยตอบหนึ่งสกัยกรรมระบาดสะใสเซนส์รุนดับบานจมเรียบฟองจมุนจมเรียสลาตมบงการปิดไงตีดับบุญกัญญาสะใสเซนส์รุนบรรจารประกันลูกสำหรับมวยทายเจียประทิ้งกองชลบคุ้มหายจับลูกยกเจอคมแข้งอริยะเปิดดับไงบนโต๊ะปีลูกเตอร์เกลุ่มสายปีกองโต๊ะมกจีกองจะละในชนะมวยปอนประมูลรอยเจ็ดสิบประมวย น้องเรียนยังจีชโลกจีโกนใจกีชมขมิ้นตูในตีไอติจับกอดหรือโกมาประคำกอดในเรื่องโดยชาวบ้านจะมีพ่อจะเรื่องในจับกอดในเรื่องไอเรื่องไอชมัดดังตีดาวปีกีเลงจะเว้นโดยชาวบ้านจะมีไปตับชมัดดังตีเบอร์กีเลงกีเลงดาวไอบานรู้ชีวิตตัวสอบไงนั่งสะใสเซนส์รุนบัญเจมันทายทาลูกสมรดมุ้ยได้จีชโลกคุ้มจีเนจจับไปจีจุนในขนมพุ่มหายกรมดาวเว้นจีเนจนอมเตอร์มันตีสันติศพในวัดโอตระกูลขนมคมเปียมจีกองดาวจีกันไล่สำหรับมนุษย์ สาเซบันตอทาลูกตรกนะคมเป็นจี้อ้อยโจรวมยิ้มนึ่งบรรดาจนเจียดจ้ำได้กิจจับบอสมอาในชนะมวยปอนประมูลรอยเจ็ดสิบปีชิมวยคณีนิดาลูกสมรดมวยกบปะได้ใส่ขนงเรื่องจับประมูลจนเจียดจ้ำยกเตวอดโอตระกูลนุได้ลูกทาลูกมันมิ้นตัวในตีเอาไว้แปะปอนเตปรูนเนดามชนะมวยปอนประมูลรอยเจ็ดสิบปีลูกตรกิดดอกอ้อยหมกทัวการเนื้อสหกอบุญเฮย ลูกรันแต่บานขึ้นเกี่ยบรรดาจนเจ็ดจ้ำดาวเกี่ยจับนุปีเตะระบาดโลกปีรอยไม้ปีวัดโอตระกูลชนะปอนบุญหน่อยชัดเปิลจับตั้งอ้อมเมียนตุกเอรวยตะมวยได้เลยจับนิ้วปีน่ะใส่ปอนปาดโบขึ้นประดาหมอพวกชมในสะกอบเตะใบชมในจอบเผลอขึ้นประดาตึงโตตึงตายหมอตึงอ้อมเมียนตุกมวยที่ขยมมันได้จูปเตะได้โลกเฮืองโชคเรารวมจูมวยเรื่องจับจูมวยปุ่นนั่ง ชมคืนยาปีจงไงได้ประดาจามตึงโตตึงตายจังโกนใจปนเรื่องไอ้คืนกินาประดาก็ชมมือปีจงไงยอมอัดเห็นสนิทานทัชมูนาชมูนาได้พวกยอมเห็นจูเจ็ดกีสาเสรุปนี้ไอ้ดังนายทากรมดาวเวงเปะป้อนนังกาจับจนเจียดจ้ำยกเตอร์สำลับกรมดาวเวงปุ่นในระดับบังการล้างคราวเพื่อได้ลูกมกเนื้อสหกอพอดหายไอ้ลูกมันมีนตุ่มเนี่ยตุ่มนองคณิตีลูกทาปุ่นในระดับยกวัดโอตระกูลเพื่อเจียมันตีสันติศักดิ์สำลับมนุษย์รหดดอชนามวยปอนประมูลรอยเจ็ดสิบประมูล ได้มีชิมฮอมเจียประทินบัดเนี่ยได้โจทย์เติมประมาณกิโยตอันเงินบริบริโลกตักบัดตักบัดมองเพียงคืนบริโลกมวยโอเคบัดดังตาปีนาได้ไปเจอชูกาตลับไปโจทย์เติมน้องชมดึงจับมีโครยุกชมเอาไปเจอกาเป็นจะจับมีโครปีนาคือนึกขึ้นไม่บานเคยมาบริยิ่งชมจังมันชมทำมกโยตสำหรับเจ้าอันเงินตกจุนนาลือสันเดย์ใส่ช่อยช่วยพองวันนี้ไปจะช่วยพองวันมันดังใส่มันดังต่อที่โลกสาเสสมรดมวยปรับอังจำนวนจำเรียถ่ากราบปีจนเจียดจ้ำ โลกก็เคยเกี่ยวกมนุษย์เซนติสแตงเคมิงแตงจัสโจลตะขนงวัดนูได้โลกอาหารทากาสำหรับมนุษย์ในตำบลนู้คือเมียนจับจังปิชนามวยปอนประมูลรอยเจ็ดสิบปั๊มเพื่อได้เกี่ยวกประชิดจนทำไมเตอร์เรียนโซดหายบัตรหดอังจำนวนจำแรงสลาตมบงเนมันต่อสาบนาคาเลืองแฮดสำหรับจ้ำเนื้อขนกบัตรปลายปุยสานิติสเนื้อทั้งไอปุตตีดาประมูลกันยาได้จับดามสลับสะใสทำไมมวยรูปติด ขยมบัตรเลงมาลีวัชชุอาซิเซเรย์ปิริจดับจิตทำไมมาดองเตี้ยนี่หยุบนี่นิตีวิทยาเนี่ยสดับวิทยุอาซิเซเรย์หนึ่งเมียนไก่ปีเพียสามวยอัมปีสกามาเพียบไทยเรศาวัปทวักไม้ระบบสากลไม้เนื้อสารอันบริจเฮยยืงเมียนวิคเมนจูรวมปีเนี่ยคือชีอัตเตตะเนตการัยหนึ่งจิตศิลปะโกหนึ่งจิตครูบังฮัตโบปีสกอวิเชลัยวิจิตศิลปะกรงพนมเป็นบาซุมจิบริบซัวโลวิคเมนแดงปีบาวิคเมนตีมวยคือเนี่ยสเตรย์ยมทีวีเนี่ยสเตรย์คือชีเนตการัยไอระบบ อับสารเนื้อสกอวิชไลวิจัดสลับปะบ่าเฮ้ยหนึ่งตีปีคือลูกเพิ่มทาวโรลูกกิจอัตตะสลับปะก็ในสกอวิชไลวิจัดสลับปะพองได้บาทลูกในนี้ก็อาจจะรวมขนมกรรมวิธีนิริตรนิบานได้ดาวยหาตุรศัพท์โมเลกซูนดับปีปรำใบโรยดับมวยปรำบุโรยดับมวยเลกซูนดับมวยปรำมวยโรยดับมวยปรำปีโรยดับมวยหนึ่งเลกซูนมาเผยใบปีโรยดับมวยปรำใบโรยบุญหรือก็พิจารณาสำนวนการกรรมวิธียื่นขนมเปรียวกับปุ่มสายตามระยะอีเมล asrfa.rfa.oag บ่า
អរគុណណាស់ដែលលោកវាគ្មិនបានអញ្ជើញមកក្នុងការផ្សាយផ្ទាល់នាពេលនេះជាពិសេសលោកភុំថាវរោលោកនៅរដ្ឋ Philadelphia បាទបាទអញ្ជើញមកតាំងពីម៉ោងប្រហែលដែរបាទខ្ញុំបើកឡានប្រហែលជាង2ម៉ោងខ្ញុំចេញមកតាំងពីម៉ោងជាង5បាទមកជាង5បាទសូមនិយាយចិត្តមីក្រូបន្តិចបាទម៉ោងជាង5ភ្លឺហើយបើក2ម៉ោងផ្លាយបាទបើក2ម៉ោងកន្លះបាទអញ្ជើញមកនៅស្រុកអាមេរិកនេះប្រហែលឆ្នាំហើយបាទខ្ញុំមករស់នៅស្រុកអាមេរិកនេះតាំងពីឆ្នាំ2003បាទដូចឆ្នាំ20ឆ្នាំជាងហើយបាទ20ឆ្នាំជាងបាទហើយមកដល់ធ្វើការអីដែរបច្ចុប្បន្ននេះបាទខ្ញុំសប្តាហ៍ថ្ងៃនេះរស់នៅទីក្រុង Philadelphia ខ្ញុំធ្វើការជាមួយក្រសួងអប់រំនៃទីក្រុង Philadelphia ជាអ្នកជំនួយការផ្នែកភាសាបាទខ្ញុំងាកមកអ្នកស្រីយឹមទេវីម្ដងជាតារាឯកចាំពិតគឺថាតារាឯកទី1នៃរបាំអប្សរាពីសាកលវិទ្យាល័យវិចិត្រសិល្បៈអញ្ជើញមករស់នៅស្រុកនេះបើសិនជាខ្ញុំចាំមិនភ្លេចទេដូចជាបាន25ឆ្នាំហើយបាទហើយដូច្នេះបើសិនជាមានកូនចៅអីកន្លោះកមុំអស់ហើយមែនទេចាធំធំអស់ហើយធំធំអស់ហើយគាត់មាននិស័យជាអ្នកសិល្បៈដែរទេមានតិចតួចមិនមានច្រើនទេចាបានជួយខាងសិល្បៈហ្នឹងកូនប្រុសបាន3ឆ្នាំជាងកូនស្រីបាន3ឆ្នាំដែរប៉ុន្តែសប្តាហ៍នេះចូល college ហើយបានមកជួយខាងសិល្បៈទៀតចាបាទអ្នកស្រីជឹម TV សូមជម្រាបជូនលោកអ្នកស្ដាប់ទាំងអស់ខ្ញុំបានជម្រាបហើយគឺជាតារាឯករបាំអប្សរាក្រោយចំនួនពលពតចំនួនខ្មែរក្រហមហើយជាតារាឯកទី1នៃសាកលវិទ្យាល័យសិល្បៈអ្នកស្រីបានឡើងសម្ដែងនៅស្រុកខ្មែរនឹងតាមពិតនៅប្រទេសសង្គមនិយមសឹងតែទាំងអស់មែនទេមានសូវៀតអតីតសហភាពសូវៀតមានវៀតណាមហើយប្រទេសដែលស្គាល់យើងកាលនឹងឥណ្ឌាបាទឥណ្ឌាជាដើមហើយកូរ៉េខាងជើងខាងកូរ៉េចាកូរ៉េខាងជើងបាទហើយមកដល់នេះបើតាមខ្ញុំដឹងធ្លាប់ទៅសម្ដែងនៅប្រទេសចិនតៃវ៉ាន់ម្ដងចាបាទបាទហើយក្រៅពីនឹងអ្នកស្រីក៏ធ្លាប់ឡើងសម្ដែងមិនចេះតិចរយដងទេមិនអញ្ចឹងណាចាច្រើនបើរាប់ទៅមិនអស់ដែរបាទហើយលោកភឹមថាវរោវិញកាលពីសប្តាហ៍មុនពេលដែលខ្ញុំទូរស័ព្ទតាក់ទងលោកពេលហ្នឹងលោកកំពុងតែនាំក្រុមកីឡាករប៉ុណ្ណឹងទូកមកក្រុមទៅប៉ុណ្ណឹងនៅរ៉ូតអាយឡែនមិនចឹងណាបាទដូច្នេះក្រៅតែអំពីការងារធ្វើការក្រសួងអប់រំនៅឯសហរដ្ឋអាមេរិកនេះក៏ជួលខ្លាំងណាស់ក្នុងការស្ដារវិស័យវប្បធម៌ជួយបង្ហាញវប្បធម៌ខ្មែរយើងនឹងមែនទេបាទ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 ក្នុងនាមជាខ្មែរម្នាក់ហើយជាសិល្បករដែលធ្លាប់បានសិក្សាចំណេះដឹងវិជ្ជាសិល្បៈនឹងពីស្រុកខ្មែរទោះបីជាខ្ញុំមករស់នៅស្រុកនេះមានការពមៀនយកយ៉ាងណាក៏ដោយពីរបរការចិញ្ចឹមជីវិតរកចិញ្ចឹមជីវិតប្រចាំថ្ងៃប៉ុន្តែខ្ញុំតែងតែឆ្លៀតពេលដែលខ្ញុំមានបន្តិចបន្តួចរៀងរាល់ចុងសប្តាហ៍ថ្ងៃសៅរ៍ថ្ងៃអាទិត្យនឹងទៅជួយធ្វើការជាមួយសហគមន៍ខ្មែរជាមួយវត្តខ្មែរនៅ Philadelphia ដើម្បីបង្ហាត់បង្រៀនផ្នែកសិល្បៈឬមួយក៏បង្រៀនភាសាខ្មែរហើយក៏ជួយបង្កើតក្រុមអំទូកដើម្បីថែរក្សាប្រពៃណីវប្បធម៌ខ្មែរការប្រណាំងទូកងោនៅប្រចាំឆ្នាំបាទប្រណាំងទូកងោនៅ Rhode Island ប្រហែលថ្ងៃមុននេះឈ្នះទេបាទតាមការពិតទៅបើជាល្បឿនតែម្ដងយើងឈ្នះប៉ុន្តែយើងចាប់ទូកមិនបានដូច្នេះគេដកមានន័យយ៉ាងម៉េចពីព្រោះនៅពេលដែលប្រណាំងយើងមិនមែនតែគិតពីល្បឿនទូកទេត្រូវមានម្នាក់ដែលចាប់ទង់ទៅពេលចាប់ទង់ហ្នឹងគ្នាភ័យចាប់អត់បានដូច្នេះអត់បានឈ្នះហើយបាទគេដកពេលវេលាយើងចេញប៉ុនយ៉ាងណាក៏យើងបានបង្ហាញទង់ជាតិខ្មែរនៅលើទន្លេដងទន្លេឲ្យគេឃើញគ្រប់គ្នាដែរការពិតទៅការក្រុមអំទូកហ្នឹងក៏ជាការរៀបចំមួយរបស់សហគមន៍ខ្មែរនៅ Philadelphia ដែរពីព្រោះជារៀងរាល់ឆ្នាំពួកខ្ញុំបាទនឹងបានធ្វើរៀបចំពិធីប្រណាំងទូកហើយជាទូទៅក្រុមអំទូកខ្ញុំនឹងបានចូលរួមប្រណាំងច្រើនមិនមែនតែ Rhode Island នឹងទេហើយកន្លងមក2ឆ្នាំមកហើយបានទទួលជោគជ័យមេដាយមាស2ឆ្នាំបន្តគ្នាបានកាលពីថ្ងៃអាទិត្យនេះដែរនៅឯវត្តពុទ្ធការាមក្បែររដ្ឋធានី Washington នេះគេមានប្រារព្ធទិវាសហគមន៍ខ្មែរខ្ញុំក៏បានទៅមើលដែរហើយឃើញមានការឃើញអ្នកគ្រូយឹម TV បង្ហាញក្មេងឲ្យចេះរាំហោមរូងមុនគេលេងមុនគេសម្ដែងយីគេរឿងមាយើងបាទខ្ញុំឃើញគេរាំស្លៀកពាក់អីហ្នឹងបានត្រឹមត្រូវល្អណាស់
ដូច្នេះអ្នកស្រីបើតាមខ្ញុំចាំអ្នកស្រីគឺជាជំនាញខាងរបាំបុរាណដល់មកនៅស្រុកនេះពង្រៀនតាំងពីរំហោមរូបយីគេឡើងផងចាព្រោះអីយើងមានការខ្វះខាតច្រើននៅទីនេះហើយមិនមែនជាជំនាញរបស់ខ្ញុំទេប៉ុន្តែខ្ញុំមានបាតខាងរបាំបុរាណហើយយើងក៏ធ្លាប់ឃើញមានមូលដ្ឋានជាក្បាច់បាតជាក្បាច់បាតចាហើយយើងក៏ធ្លាប់នៅក្នុងសាលាយើងក៏ធ្លាប់មើលយីកេពួកឯងយើងនៅជុំគ្នាទាំងអស់ដូច្នេះមិនជាជំនាញរបស់ខ្ញុំទេគ្រាន់តែជាការជួយលើកតម្កើងអ្វីដែលយើងគ្មានការដែលយើងមករស់នៅបរទេសហើយឆ្លៀតឱកាសក្នុងការរៀបចំការសម្ដែងហើយមានការស្លៀកពាក់ត្រឹមត្រូវរបាំអប្សរាវិញខ្ញុំឃើញមានការស្លៀកពាក់នឹងអ្វីត្បិតតែខ្ញុំម្នាក់សិល្បៈក៏ដោយចុះប៉ុន្តែខ្ញុំមើលទៅឃើញសំភ្នែកណាតាំងពីមកុដតាំងពីគ្រឿងតាំងពីស្អីហើយការដែលសម្ដែងបានល្អប៉ុណ្ណេះក្រៅតែពីកតាអ្នកគ្រូដែលជាអ្នកជំនាញស្រាប់ហ្នឹងក៏មានការប្រកាសជាមានការជួបរួមមានការឧបត្ថម្ភពីប្រភពដតីឬមួយពីកូនសិស្សផងដែរខ្ញុំចង់ឲ្យអ្នកគ្រូរៀបរាប់បន្តិចមើលថាតើសហគមន៍ខ្មែរកូនខ្មែរយុវជនខ្មែរអាមេរិកកាំងនៅស្រុកនេះនឹងការដែលគាត់មករៀននឹងគាត់មានការខិតខំប្រឹងប្រែងប៉ុណ្ណាហើយតើសហគមន៍សហរដ្ឋអាមេរិកនេះជាទូទៅប្រជាពលរដ្ឋអាមេរិកកាំងនេះមានការជួយឧបត្ថម្ភអីខ្លះដែរក្នុងការដែលបង្កើតសមាគមក្នុងការដែលបង្ហាត់បង្រៀនអីនៅក្នុងទឹកដីបរទេសនេះបាទចាក្នុងនោះដែរយើងមានការឧបត្ថម្ភពិសេសពីEndowment of Art គេជួយខាងសមាគមយើងនឹងខាងអក្រាំងណាហើយនឹងខាងខាងសិល្បៈវប្បធម៌ខាង Arlington គេជួយខាងកន្លែងយើងហាត់រៀនណាអញ្ចឹងហាត់រៀនអីហ្នឹងគេឲ្យយើងមិនយកប្រាក់ទេចាមិនយកប្រាក់ទេចាដោយសារយើងសុំគេខាងជំនួយនៅខាង Arlington County ហ្នឹងគេជួយយើងចាហើយមួយទៀតយើងជួយជួយពីឪពុកម្ដាយពិសេសឪពុកម្ដាយសំខាន់គាត់ជួយដោយថាគាត់ជួយទិញគ្រឿងទិញសម្លៀកបំពាក់ដែលយើងខ្វះខាតក្នុងសមាគមរបស់យើងក្រៅពីជំនួយពីអញ្ចឹងសម្លៀកបំពាក់ដែលសិល្បករឡើងសម្ដែងហ្នឹងសិតតែបានពីការជួយឧបត្ថម្ភរបស់ឪពុកម្ដាយសិស្សនឹងផ្ទាល់ចាភាកច្រើនពាក់ជាងពាក់កដាលជាឪពុកម្ដាយជួយចាបាទហើយចុះមកុដអីហ្នឹងខ្ញុំឃើញមកុដពាក់អីហ្នឹងមកុដអប្សរាអីហ្នឹងល្អល្អណាស់អ្នកណាអ្នកធ្វើទិញពីស្រុកខ្មែរមកឬមួយមកុដអប្សរាកាលពីមុនគឺមានលោកគ្រូសុជាតាគាត់នៅសហរដ្ឋយើងនេះគឺជាគ្រូបង្រៀនដែរគាត់នឹងគាត់មានគាត់ធ្វើនៅនេះតែម្ដងចាហើយយើងនឹងយើងទិញពីស្រុកខ្មែរមកខ្លះបាទចាជននិយាយអំពីការខិតខំប្រឹងប្រែងរបស់កូនសិស្សវិញដែលគាត់កើតឡើងនៅភៀកច្រើនកើតនៅស្រុកអាមេរិកហ្នឹងមិនដែលឃើញអីសោះឃើញតែបរិយាកាសស្រុកអាមេរិកស្រាប់តែគាត់ទៅហាត់លបំហើយពុតដៃពុតជើងហ្នឹងតើគាត់មានដួងចិត្តបែបណាដែរឬមួយក៏ជាការបង្ខិតបង្ខំរបស់គ្រូឬរបស់ឪពុកម្ដាយនោះតាមដំបូងតែម្ដងគឺការស្រឡាញ់របស់ឪពុកម្ដាយជីដូនជីតាលោកជ័យមាមីងទាំងអស់គាត់ស្រឡាញ់ហើយក៏សូមឲ្យកូននឹងមកហាត់រៀនមុនដំបូងសិតតែសោកអីទិញទួចហើយចាដូចជាមានទិញស្បែកជើងឬទិញខោអាវអីចឹងណាចាឲ្យមកហាត់ទៅចាប៉ុន្តែដល់ទៅពេលចូលមកហើយដូចមានចិត្តស្រឡាញ់នឹងខំប្រឹងប្រែងដូចចូលចិត្តណាចាចូលចិត្តតាំងពីសម្លៀកបំពាក់ឃើញសម្លៀកបំពាក់ឃើញការហាត់រៀនទៅហើយបានជុំគ្នាកូនក្មេងដូចថាយើងសុកនេះយើងរស់នៅឆ្ងាយឆ្ងាយពីគ្នាតំមបានជុំគ្នាដូច្នេះយើងបានជុំកូនខ្មែរយើងទាំងអស់ហើយគេបានជាពិសេសជានិយាយភាសាគេផងគេបានរៀនភាសាខ្មែរផងដូច្នេះធ្វើឲ្យគេនឹងមានការពេញចិត្តនិងស្រឡាញ់ខំប្រឹងហាត់រៀនជួយលោកថាវរូវិញនៅរដ្ឋផេនស៊ីវ៉េនីយ៉ានោះវិញតើការបង្ហាត់បង្រៀននឹងយ៉ាងម៉េចខ្លះដែរការចូលរួមពីឪពុកម្ដាយការចូលរួមពីយុវជនខ្មែរអមេរិកនឹងយ៉ាងម៉េចដែរបាទតាមការពិតទៅមិនសូវខុសគ្នាប្រមាណពីបងយឹមទីវីដែលគាត់មានប្រសាសន៍នេះបាទពីព្រោះការដែលយើងធ្វើសិល្បៈហេថៃអាសាវប្បធម៌ខ្មែរបានដល់សប្តាហ៍ថ្ងៃហ្នឹងមានការជួយពីអង្គការដែលជាអង្គការផ្នែករបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងតិចតួចប៉ុន្តែខ្ញុំជឿថាសំខាន់បំផុតគឺការទំនុកបម្រុងពីសង្គមខ្មែរពីវត្តខ្មែរតែម្ដងដូចជានៅហ្វីឡាដែលហ្វីយ៉ាក៏អញ្ចឹងទោះបីជាវត្តខ្វះថវិកាយ៉ាងណាក៏ដោយប៉ុន្តែវត្តតែងទៅគិតពីសិល្បៈដូចជាវត្តនៅហ្វីឡាដែលហ្វីយ៉ាបានខំទៅទិញស្គរចាយាំបាទពីស្រុកខ្មែរមកដើម្បីឲ្យខ្ញុំនឹងជួយបង្ហាត់ឲ្យបានជាចាយាំដើម្បីនៅពេលដែលមានបនមានទានម្ដងម្ដងយើងតែងតែហែចាយាំនឹងជាមួយដូចជាបនចូលឆ្នាំខ្មែរឬមួយបនកឋិនសំបីតា Fourth of July ក៏យើងបានចូលរួមដែរបាទបាទ
chẳng miền này tha tu nết ti rồi bỏ vật khmer nơi pe để dương mà ruột nơi bỏ ra thế chẳng tu nết ti nưng cứ sầm khăn nét đào tu chi mà chạm mà đôi bật đọt bật đào phía xa khmer phong chi mà chạm mà đôi chui thay ra xa và bật thọ khmer phong bạn bạn khi em chưa tha vật nữ xã đó làm việc ní miền tu nết ti tràn bạn hay cả tu bây chỉ phải sa sơn để có không cho chật tụ đại giang nà đói bàn tay quạt tay để cho chật tụ đại pì pì ní và bật thọ khmer bạn bà luật tha vào sum rip rob chun luật này sẽ đậm tình mưa thật ta sẽ cam một phiệp ca bằng hát bằng hai sẽ là bạo vật thọ khăm ai nơi rót Pennsylvania trong Philadelphia nâng miền bờ phết sẽ là thế bà chia làm bốn khi nhóm sum chum rip lại trăng tha tu bây giờ chum này đang đại bộ khi nhóm miền để chia kêu sẽ là bạn vì sọc khăm ai như nào cả đó bên tay được sai chỉ về phiệp luôn nơi bị chạm thằng ai nơi sọc ní mình ai đó là tập hiệp dương nó bằng hát sơ là bạn bình màu thì bạn ở vậy để dương thưa nó cứ dương chiết ở các cao bình màu thưa ca bao dương một trăm thằng ngày hay ca bằng hát bằng riêng nó ban là rồi sai rồi thằng ngày sai là tịt hay chỉ bị sai khăm mấy cái chân này ca để khăm mấy mà hát điên mình men chỉ chủng niên cho bao khăm mấy như bàn tay chỉ cầm bị thi cao màu sắc xà chỉ mong bằng thay nửa bên là để khăm mấy cho bị ca sắc xà rồi mùi còn ngày sai là tịt để khăm mấy ở riêng nó bụng mà đái nâng tay người ta chui chủng run lực tự chặt khăm mấy nâng ở màu hạt riêng bấm sờ lấp á rồi môi có màu riêng phía xa khăm mấy nâng bạn hay sập thằng ngày nơi Philadelphia nâng riêng rồi thằng ngày lần nghĩ thằng ngày tết khiêm tay người ta từ vót từ bằng hạt chảy giám hay nâng bằng riêng phía xa khăm mấy bạn từng lục thao rô từng nẹt kru TV miền bắc xa thác cáp đầm bay thay ra xa đầm bay chìm rung lược thực chất dụ vị chuyên nâng bán tu nê ti ở bụng mặt đai dê ta nâng xung khăn nâng bà nông ca chui chìm rung quạt màu nâng hay krai bình nâng có tu nê ti rồi bảo vọt hay nâng xạ cung xinh xinh chết đai nè xe rây bàn lược thà ca đào từ hạt lập băm mê nâng chết đám cư khang Amerikán phát đò ti tăng ở hạt đòi mình dọc prạ hay thay em thằng ai lùi khá tiết mình chăng nâng chui chùm lùi khá à lấy ní dương bài từ bà đi cà sốc mai mình bắt đầu bàn luộc từng pi miền sầm nắng đã đại bàn bờ ruộng nơi nông tự đầy ní hơi bàn nơi tại bờ to thay ra xa và bờ thua bờ pi ní bọc luôn à lấy dương bộ từ mờ sốc mai từ vịnh bờ tam sẽ đại đi cà nia nia nương cứ tha sờ la vị chất sờ bạ nương từ đỏ đô đánh bị cái lái mũi từ cái lái mũi tiết đại miên tức lịch nữ từ riêng nâng cứ từ tại lùi tức ấy chỉ đam hơi bục vị chia để mà riêng sau tiết nâng cứ tha cồn sơ nâng phía trả ấn cồn sơ phần này rồi bám hạ đôi chỉ nơi từ miên tìp xa nơi là có phần tái phần này là khao từ vinh miên là khao miên là khao gì kê miên bật xạ miên ấy nâng cứ tha rốt tại sao mà riêng nâng mình bàn phòng à lớn nâng chìm chồng chư như ở lúc này sẽ đạp hay nâng lúc việc mình tiếng bí sẽ đạp bật xa rồi bỏ lúc xa trai cha mà nẹ bí sẽ gọi vì lại vì chất sở bác cứ lúc đích xử rì đại quạt ở rịp rộp ông bí sẽ thàn được phiếp chứ rửa sơ đạp bây ai mà chô riêng sẽ là khao nâng miên ca lùng bạ dạng nà bà xung chinh bạn nhưng phải bởi vì hỏi này xong ở sở lan rì rõ thảo qua người ta chui chìm xe cơ xuống bạp thòm chui chùm rung khang này salam chất sở bạc chìm xe chùm niên na đè lẹ sở cho xong ở lúc người ta chui chui chùm niên sở cho thưa mấy ở lúc chui chìa chấp bạp chìa tổng lo bởi của thảo qua đầm bây ở phụ nhầm đang miên cầm lăng đầm bây chụp tựa rưu tam thét dô một bụng bình đầm bây ở sở nâng miên từ đi là ở sở nâng bàn trở đầm bây bầm ra say sờ bạc say bập thò dừng từ mục bà luộc đuôi sơ ri nước miên bớt sa tha cá bớt nâng ưu ti ho than ở sờ la gì kê nâng trời cá cồn sơ học sập nẹt anh chẳng nẹt đại từ riêng nâng ban tái pram nẹt ai thế đuôi chân mình sơ miên nẹt na ở chỗ từ sao hơi panh ha mà đo sầm mai ni thái sát tử vật đi mà phây mui ni thái bờ tam luộc sa tra cha mình nẹt tiết cứ luộc ôm vật thí quạt riệp rọp tháp pel để sầm đai nhưng sùng bay từ cả ba micro nâng có lưu số veng vong chẳng tới hơi phương để vô từ bờ trăng nâng cứ tháp phương tiên bị phương lan em mau chẳng mau bà à lực chăm sóc chơi luộc nẹt sắp từng óc hai nâng luộc việc mình đã sắp bờ sa rọp luộc ôm vật thí mà tích bà
ភ្លើងដែលយើងសម្ដែងបាញ់មិញហ្នឹងមិនមែនជាលក្ខណៈបច្ចេកទេសសម្រាប់ផង light on the stage ទេគឺថា zero យើងប្រើភ្លើងគេយាមឡានយកមកដាក់ល្ខោនបាទហ្នឹងខ្ញុំសូមអធិស្ឋានដែរព្រោះយើងអត់ជំរឿវាជាការពិតបើសិនជាអ្នកទស្សនាបានមកឃើញហើយការបំពងសម្លេងវាអញ្ចឹងណាលោកឃើញហើយបន្តិចតិចមីក្រូសេកវងវ៉ាងអីវាសិតតែជារឿងយើងដឹងមុនថាវានឹងកើតឡើងដោយសារភាពខ្វះខាតបាទលោកវិក្មិនទាំងពីរសុទ្ធតែជាអតីតៈនៃសាកលវិទ្យាល័យវិចិត្រសិល្បៈសម្ម័យថានៅសតវត្សទី21ហើយ20 30ឆ្នាំក្រោយមកសាលាវិចិត្រសិល្បៈទីបំផុតទៅនៅក្នុងបឹងកំ្លោកហើយយកភ្លើងអូសពីយាមឡានហើយមីក្រូហ្វូនវងវាងអីចឹងយកមកសម្ដែងដែរសម័យឃើញចឹងបែបដែរបាទអានឹងជាតាមការពិតទៅជាការសោកស្ដាយមួយពីព្រោះតាំងពីឆ្នាំ79រហូតដល់ឆ្នាំដើមឆ្នាំ90ខ្ញុំជឿថាវិស័យសិល្បៈនឹងទោះជាបីជាស្ថិតនៅក្នុងស្ថានភាពដែលស្រុកខ្មែរនឹងក្រលំបាកយ៉ាងណាក៏ដោយប៉ុន្តែបានរីកលូតដុះដាលមួយកម្រិតធំហើយរហូតមកដល់សម័យនេះគួរឲ្យសោកស្ដាយដែលថាបើនិយាយពីវិស័យផ្សេងផ្សេងទៀតនៅស្រុកខ្មែរហាក់បីដូចមានការរីកចម្រើនប៉ុន្តែវិស័យសិល្បៈនឹងហាក់បីជាថយចុះជាការព្រួយបារម្ភមួយរបស់ខ្ញុំក៏ដូចជាប្រហែលជាបងយឹមទេវីដូចគ្នាពីព្រោះការថែរក្សាសិល្បៈវប្បធម៌ខ្មែរនៅសហរដ្ឋអាមេរិកឬមួយក៏នៅក្រៅប្រទេសនេះតាមការពិតទៅមិនមែនជាគ្រឹះជាមូលដ្ឋានជាឫសគល់នៃវប្បធម៌ទេតាមការពិតពួកខ្ញុំទាំងអស់គ្នានឹងចង់ដឹងចង់ឃើញឲ្យការបណ្ដុះបណ្ដាលថែរក្សានៅស្រុកខ្មែរហ្នឹងតាមការពិតនោះត្រូវមានលក្ខណៈល្អខ្លាំងក្លាជាងមុនទៅទៀតហើយទន្ទឹមនឹងនេះខ្ញុំមានការសោកស្ដាយពីព្រោះដោយលោកជួនច័ន្ទបុត្រមានប្រសាសន៍រួចមកហើយដោយសារការផ្លាស់ប្ដូរទីធ្លារបស់សាលានឹងធ្វើឲ្យសិល្បករគ្រូបង្រៀននិងសិស្សនឹងជួបការលំបាកជាច្រើនទី1បញ្ហាដែលទៅពីកន្លែងដែលនៅជិតទីក្រុងទៅជាយក្រុងនឹងធ្វើឲ្យមានការលំបាកក្នុងការធ្វើដំណើរទាំងសិស្សទាំងគ្រូខ្វះថវិកានៅពេលដែលធ្វើដំណើរទៅនឹងត្រូវការចំណាយលុយដូច្នេះការហាត់រៀនការបង្ហាត់បង្រៀននឹងមិនបានជាប់ដិតដល់ទេធ្វើឲ្យរប៉ាត់រប៉ាយហើយដូចលោកបានមានប្រសាសន៍រួចមកហើយមិនតែប៉ុណ្ណេះទេសូម្បីតែអាគារដែលសម្រាប់ហាត់រៀននឹងនៅពេលខែភ្លៀងនឹងក៏ទឹកលិចជន់ជោទៀតដូច្នេះវាជាការមួយដែលធ្វើឲ្យខ្ញុំសោកស្ដាយដែលថាខ្ញុំមើលឃើញថាមិនគួរណាសិល្បៈស្ថានភាពរបស់សិល្បៈខ្មែរធ្លាក់ដល់កម្រិតហ្នឹងហើយខ្ញុំចង់សំណូមពរឲ្យក្រសួងវប្បធម៌ក៏ដូចជារដ្ឋាភិបាលយកចិត្តទុកដាក់លើកស្ទួយសិល្បៈហ្នឹងឲ្យបានមួយកម្រិតថែមទៀតបាទបាទអ្នកស្រីយឹមទេវីវិញយើងទៅជែកគ្នាមុននឹងចាប់ផ្ដើមការផ្សាយខ្ញុំបានជម្រាបអ្នកស្រីថាខ្ញុំបានស្ដាប់សេចក្តីរាយការណ៍ពីភ្នំពេញអំពីស្ថានភាពនៃសាកលវិទ្យាល័យវិចិត្រសិល្បៈនេះពេលនេះអ្នកស្រីបានលើកឡើងថាកំសត់អីដល់សម័យអ្នកស្រីចា៎ឥឡូវជួយផ្ដល់យោបល់មើលថាតើសម័យអ្នកស្រីហាត់នឹងហើយនឹងសម័យឥឡូវនេះវាខុសគ្នាយ៉ាងណាវាកំសត់បែបយ៉ាងម្នាក់បែបណាឬមួយក៏សម័យអ្នកស្រីនឹងកំសត់ជាងខ្ញុំដូចថាខ្ញុំមុនដំបូងនៅលោកជុនច័ន្ទបុត្រនិយាយប្រាប់ខ្ញុំមកខ្ញុំដូចជាចង់អស់សំណោចមុនដំបូងហើយខ្ញុំថាហេតុអីកំសត់អីឬកំសត់អីជាងជំនាន់ខ្ញុំការជំនាន់ខ្ញុំកំសត់ណាព្រោះការចេញពីជំនាន់ពលពលមកយើងចេញមកម្នាក់ម្នាក់សិតតែបាត់ដៃទៅទេហើយការដែលដោះដូរកន្លែងហ្នឹងពួកខ្ញុំនឹងដោះដូរ3 4កន្លែងដូចជាបើបានដឹងហើយកាលហ្នឹងយើងហាត់ដំបងនៅសាលារចនាគឺក្រុមសាលកញ្ចក់សាលាកំហុសចាហើយនៅក្រុមសាលកញ្ចក់ហ្នឹងគឺអត់ដូចថាអត់មានជាងអត់មានអីទេដល់អញ្ចឹងយើងហាត់ប៉ុន្តែការដែលយើងហាត់ហ្នឹងនៅក្រុមសាលកញ្ចក់មិនប៉ុន្តែអត់មានទឹកអត់មានអីហូរហៀចូលនៅក្នុងហ្នឹងទេហើយនៅក្នុងទីក្រុងដូច្នេះយ៉ាងហោចណាស់នៅក្រួយវាំងតែពេលនោះក្រួយមកក៏ក្រសួងខាងក្រសួងអីក៏ឃើញថាមើលទៅដូចមានការលំបាកដូច្នេះហើយបានជានាំឲ្យពួកខ្ញុំហ្នឹងទៅហាត់នៅបរមរាជវាំងនៅចន្ទជាយាចាពេលនឹងឡើងបានខ្ពស់មែនតើឡើងគិតថាសុបាយចិត្តមែនតើហើយការខំប្រឹងប្រែងសុបាយចិត្តមែនតើដល់ក្រោយមកគេត្រូវការកន្លែងដែរគេត្រូវការកន្លែងនឹងគេឲ្យពួកខ្ញុំទៅមកកន្លែងទៀតនឹងសាលាមីសសាលាយុវជនហើយក្នុងនោះអត់មានកន្លែងហាត់ទេគេឲ្យយើងទៅហាត់នៅរោងកុនមួយរោងកុនភ្នំពេញប៉ុន្តែក្នុងរោងកុនភ្នំពេញហ្នឹងគឺនៅសយាមទេសយាមរោងកុនទេសយាមចាអត់នៅខាងក្នុងទេចាគេជួសជុលកន្ទប់ការ៉ាអូខេខាងក្នុងមិនដឹងក៏ជំនាន់នោះអត់ទាន់មានការ៉ាអូខេអីទេចាប៉ុន្តែដូចថាគេនឹង
ទុកត្រៀមដើម្បីបញ្ចាំងកុននេះចឹងម្ដងម្ដងចឹងណាហើយពួកខ្ញុំហាត់នៅនឹងបានមួយរយៈទៀតសម្អាតកន្លែងរៀបចំស្អាតហើយបានគេបដូរទៅស្តាតចាស់ចាស់ស្តាតចាស់ហ្នឹងយើងជិតស្ពានជួយច្បារហើយយើងនៅបានយូរបន្តិចដូច្នេះការហ្នឹងយើងថាយើងមានការលំបាកហើយព្រោះយើងត្រូវការរៀនសូត្រផងនិងដូរទីកន្លែងច្រើនផងយើងរោថាបិកាដើម្បីចិញ្ចឹមជីវិតហើយនិងដើម្បីរៀបចំរោងលខោនសម្រាប់ទទួលភ្ញៀវប៉ុន្តែកន្លែងមើលសម័យឥឡូវ10ឆ្នាំ30ឆ្នាំជាងហើយគួរតែជឿនលឿនជាងនេះហើយសង្កេតទៅសំពីព្រោះថាកន្លែងសាលាហ្នឹងទៅជាផ្ទះល្វែងរបស់អុកញ៉ាមុងរិទ្ធីអញ្ចឹងហើយធ្វើខ្ញុំមានការសោកស្ដាយសោកស្ដាយយ៉ាងច្រើនហើយដូច្នេះហើយសូមខាងក្រសួងរាជរដ្ឋាភិបាលនឹងសូមជួយយកចិត្តទុកដាក់ខាងផ្នែកនេះផងចា៎បាទឥឡូវនេះតាមពិតខ្ញុំមានសំណួរពីខាង Facebook ច្រើនណាស់ក៏ប៉ុន្តែខ្ញុំចង់ភ្ជាប់ទូរស័ព្ទទៅខាងស្រុកខ្មែរមុនសិនគឺលោកកាងពីខេត្តព្រៃវែងបាទលោកកាងសូមអញ្ជើញដាក់សំណួរដល់វាគ្មិនយើងទាំងពីរបាទបាទជីវិតតង់ខ្ញុំគ្រប់ដល់ជាចិត្តមុខជាអ្នកសម្រាប់ពីរួលសូមជើងសូមគ្រប់វាគ្មិនទាំងពីរដែលនៅខាងអង់គ្លេសជាគ្រប់នឹងជាជាអ្នកប្រលឹកចាចាជំរាបសួរបាទខ្ញុំទៅចង់សួរមួយចំណុចថាអាចទៅតាមវត្តធននៃជាតិនេះវាមានតម្លៃស្មើគ្នាដែរទេបើអ្នកណាធ្វើឲ្យវត្តធនរលីឬវត្តធនបាត់ហើយពិចារណាទៀតទៅថាកាលណាវត្តធនបាត់គឺរលីបាទអញ្ចឹងអ្នកដែលបង្កើតឲ្យវត្តធនយើងនឹងបំបត្តិវត្តធនណាមានទុកកំហុសបាក់បានដែរទេលោកចង់មានន័យថាអ្នកដែលមិនធ្វើឲ្យវប្បធម៌រុងរឿងហ្នឹងក៏មិនចង់ធ្វើឲ្យជាតិរុងរឿងចង់ធ្វើឲ្យជាតិរលាយដែរបាទបាទបាទហ្នឹងហើយទៀតប៉ុន្តែហ្នឹងហើយហ្នឹងអានឹងម្យ៉ាងបើនឹងខ្ញុំចង់ជួយរឿងមួយប៉ុណ្ណឹងហើយម្យ៉ាងទៀតខ្ញុំក៏ស្គាល់រស់នៅក្នុងសង្គមចាស់ដែរសម័យលន់នៅក៏មានដែរនៅនិយាយនេះទៅអាចឡើងមហោស្រពពីរាជសាសនិយាយរឿងទីខ្ញុំបានជំនួយច្បាស់ណាស់ទីថាពីឲ្យតែចាំងឲ្យស្វាបើចាំងស្អីមើលអូនណាហើយសម័យហ្នឹងសម័យទៅក្រៀមផងគេជួយបានហើយសម័យឥឡូវទឹកចូលសម័យលុលាគ្រាប់ផោតគ្រាប់មានធ្វើអីគាត់មិនកើតដែរហើយចាំវិជុទីទូយើងថាកំថាទូទូអាយុជនចុះទូទូជាតិណាមិនដែរយើងរៀនខាងចិត្តសិល្បៈហ្នឹងមកឲ្យគ្នាលេងដើម្បីឲ្យតម្លៃគ្នាឲ្យអត់មានអត់លើកទឹកចិត្តគ្នាអរគុណអត់មានខុសសោះហើយខ្ញុំក៏យកសូមនិយាយអរដែរព្រោះនិយាយថារដ្ឋអាមេរិកហ្នឹងគឺថាបងប្អូនសហរដ្ឋអាមេរិកជួយចិត្តណាស់ព្រោះខ្ញុំធ្លាប់នៅពាក់ព័ន្ធជាមួយដែរក៏គាត់ខាងណាគាត់ត្រូវការអីក៏ចង់បានណាសិល្បៈពីខ្មែរយើងទៅហ្នឹងបាទដើម្បីទុកឲ្យកូនចៅគាត់មើលហើយខ្ញុំចង់ជឿថាខ្ញុំអរវិក្មិនដែលជាអ្នកជាអ្នកគូស្របខាងវិចិត្រសិល្បៈហ្នឹងព្រឹកជាតិមួយតើតបថ្ងៃនេះរដ្ឋាភិបាលយើងមានទឹកដាក់ថ្ងៃវប្បធម៌ហ្នឹងថ្ងៃសិល្បៈហ្នឹងវប្បធម៌ជាតិយើងថ្ងៃថ្ងៃសិល្បៈហ្នឹងចាយទេហ្នឹងមួយហ្នឹងហើយមួយទៀតខ្ញុំមិនឃើញថាសិល្បៈតបថ្ងៃនេះពីលេងគ្មានរបៀបគ្មានលេងទាំងអស់គឺលេងតែតាមពីមួយទៅមួយទៅតាមនយោបាយអត់មានក្នុងការទៅរៀនអីអីខ្ញុំស្ដាយណាគេថាពីបំបត្តិឈិនសិល្បៈដែលមានការជិះបំផុតគឺជាការជិះឈុនជាការជិះឈុនដែលគាត់នៅឥឡូវមកលេងទៅណាខ្ញុំបាត់តាមដានខ្ញុំនៅអង្គជិះឈុនគឺជាឡានចំណាទេគាត់នៅជាអ្នកថែរក្សាសិល្បៈមួយដែរបាទអរគុណលោកកាងបាទបាទមានពីរសំណួរបាទអញ្ចឹងសំណួរទី1គាត់ចង់ដឹងថាតើបើសិនជាវប្បធម៌តកាងតកានឹងជាតិវពុនរាយដែរនឹងជួយបើអ្នកដែលមិនធ្វើឲ្យវប្បធម៌តកាងតកានឹងមានន័យយ៉ាងម៉េចដែរសំណួរទី1ហើយទី2ទៀតនឹងគាត់ថាសិល្បៈនៅស្រុកខ្មែរឥឡូវហ្នឹងគឺថាភាកច្រើនលេងគ្មានក្បួនខ្នាតអីទេគឺលេងដើម្បីបំរើទៅផ្នែកនយោបាយទៅវិញលោកភុំថាវរោមានយោបល់បែបណាដែរចំពោះចំណុចហ្នឹង